ធ្វើយ៉ាងណាឲ្យបានសេរី3ប្រការក៏សេរី3ប្រការព្រឹកយកទឹកលុបមុខថ្ងៃត្រង់យកទឹកលាងទ្រូងយប់យកទឹកលាងជើងតើធ្វើយ៉ាងម៉េចគ្រាន់តែលាងទឹកទៅមានសេរីឬមិនមែនដូច្នោះទេញោមយកទឹកលាងមុខមុខមុខនេះគឺប្រែមកថាមាត់មុខហ្នឹងណាប្រែមកថាមាត់យកទឹកលាងមុខគឺបានន័យថាយកទឹកលាងមាត់ឯទឹកក្នុងទីនេះមិនមែនតែទឹកសុទ្ធហ្នឹងទេទឹកក្នុងនេះហៅថាទឹកពធណាទឹកមាន4លាងមុខដើម្បីឲ្យបានសេរីទឹកទី1គឺកុំភូតកុហកទឹកទី2កុំញុះញង់គេទឹកទី3កុំចាក់ដោតគេឯទឹកទី4កុំនិយាយរយរាយអត់ប្រយោជន៍4នេះយកមកលាងមាត់យើងគឺបើយើងនិយាយ4នឹងសពគ្រប់កុំភូតកុំចាក់ដោតកុំញុះញង់កុំនិយាយអត់ប្រយោជន៍អានឹងសេរីសួស្តីស្ថិតនៅលើមុខហើយយល់ទេញោមយល់ទេចឹងមិនមែនយកទឹកលាងមុខទេលុបមុខឲ្យសេរីលាងមុខលុបមុខតែមាត់ទៅនិយាយរឿងគេអត់ប្រយោជន៍ទៅអុចអាលគេទៅញុះញង់គេទៅហាពាក្យនិយាយរឿងមិនពិតអានឹងគ្មានសេរីទេមានបែកមាត់ចឹងបើចង់ឲ្យសេរីនៅមាត់ហ្នឹងគឺយកទឹក4យ៉ាងហ្នឹងកុំកុហកកុំញុះញង់កុំចាក់ដោតហើយកុំនិយាយរយរាយប្រយោជន៍ថ្ងៃត្រង់ចង់បានសេរីនៅដើមទ្រូងយកទឹកលាងទ្រូងលាបតែដើមទ្រូងមិនសុខទេក្នុងដើមទ្រូងមានបេះដូងក្នុងបេះដូងមានសភាវៈមួយទៀតហៅថាហតយមโนហតយមโนគឺសំដៅទៅលើចិត្តបេះដូងលែងដើរចិត្តលែងនៅបេះដូងនៅដើរចិត្តនៅមានគិតបានអញ្ចឹងមិនមែនយកទឹកលាងដើមទ្រូងទេគឺយកទឹកយកមកលាងចិត្តទឹកអីខ្លះទឹកមាន3ឃើញទេទឹកទី1កុំសម្លឹងរំពៃចង់បានរបស់អ្នកដទៃដែលមិនមែនជាកម្មសិទ្ធិរបស់យើងឃើញទេអាហ្នឹងគិតរាល់ថ្ងៃហ្នឹងកុំគិតថាចង់បានរបស់គេណាអញទៅតែលួចអញត្រូវតែធ្វើម៉េចឲ្យគេវិនិច្ឆ័យដើម្បីអញបានអាហ្នឹងមិនសុខទេអាហ្នឹងគេហៅថាក្តៅហើយមួយទៀតកុំចង់គុំគួនគេកុំព្យាបាទគេកុំគិតអាក្រក់ជាមួយគេបើកាលណាយើងគិតអាក្រក់ព្យាបាទខឹងគេគុំគួនគេធ្វើឲ្យគេវិនិច្ឆ័យយ៉ាងណាយ៉ាងណាដើមទ្រូងញោមគ្មានតិចទេអត់សេរីទេហត់ណាស់គិតគេស្អប់គេម្នាក់ឯងហត់ណាស់មិនចឹងឯងញោមហត់ទេគេអត់ដឹងយើងខឹងយើងខឹងគេគេមិនដឹងយើងស្អប់គេគេមិនដឹងយើងគុំគេតែគេមិនដឹងអ្នកដែលហត់គឺយើងនឹងហើយគេមិនហត់ទេហើយគ្មានសេរីសួស្តីក្នុងផ្លូវចិត្តទេព្រោះចិត្តយើងមិនស្រឡះមិនមានភាពត្រជាក់នៅក្នុងចិត្តអាហ្នឹងយើងហត់ហើយយើងអត់សុខអត់សេរីទេយល់ទេញោមយល់ទេយល់ទាំងអស់គ្នាដែរបើគេខឹងយើងយើងអត់ដឹងគេខឹងគេក៏ហត់ដែរគេស្អប់យើងគេគិចមុខយើងគេមិនចង់ជួបយើងគេមិនចង់នៅចិត្តយើងតែយើងអត់ដឹងគេអ្នកហត់យើងអត់បានហត់ទេចុះបើយើងខឹងគេយើងស្អប់គេគុំគួនគេតែគេមិនដឹងគេមិនហត់ទេវាហត់តែយើងអញ្ចឹងទឹកទី2ហ្នឹងកុំគុំគួនគ្នាឃើញទេទឹកទី3គឺសមាធិត្រូវធ្វើការយល់ត្រូវដោយបញ្ញាគិតត្រូវអញ្ចឹងទឹកទាំងឡាយ3យ៉ាងនេះគឺលាងដើមទ្រូងយើងបានសេរីនៅដើមទ្រូងហើយតែបើលាងតែទឹកធម្មតានៅតែក្តៅងុំក្នុងចិត្តអត់មានសេរីទេក្តៅកាយដាក់កង្ហាល់ដាក់ម៉ាស៊ីនត្រជាក់ត្រជាក់ទេចុះបើក្តៅចិត្តដាក់ម៉ាស៊ីនត្រជាក់ត្រជាក់ទេលុបទឹកលាងទឹកត្រាំទឹកកកទៀតត្រជាក់ទេវាអត់ត្រជាក់ព្រោះត្រជាក់តែផ្លូវកាយឯចិត្តនេះត្រូវការលាងទឹក3យ៉ាងហ្នឹងទឹក3យ៉ាងហ្នឹងមកលាងហ្នឹងលាងដើមទ្រូងឲ្យដើមទ្រូងយើងត្រជាក់ដើមទ្រូងបើខឹងខ្លាំងដើមទ្រូងញ័រមិនសូវស្រួលទេមិនចឹងហ៎ញោមចង្វាក់បេះដូងលោតមិនស្រួលទេខឹងពេលណាវាលោតមិនស្រួល វាធ្វើឲ្យឈាមដើរអត់ស្មើអញ្ចឹងអ្នកខឹងច្រើននៅមុខក្រហមព្រោះឈាមដើរអត់ស្មើអញ្ចឹងបើកាលណាយើងយកទឹក3ហ្នឹងមកលាងដើមទ្រូងយើងមិនក្តៅក្រហាយទេហើយបានសុខសេរីហើយណាញាតិញោមណាពេលយប់សេរីនៅជើងសេរីនៅជើងក្នុងហ្នឹងលោកថាលាងជើងឲ្យឡើងដេកចុះបើលាងតែជើងឲ្យឡើងដេកអត់រកស៊ីអីបានអីសេរីចុះបើលាងជើងឲ្យឡើងដេកអត់ងូតទឹកនឹងដេកលក់ដែរអីវាអត់ត្រូវរឿងតែបុរាណលោកចង់ប្រាប់យើងតែលោកមិនឲ្យប្រាប់ត្រង់កាលណាត្រង់ពេកមិនពិសេសទេត្រង់ពេកនៃត្រង់ពេកមនុស្សមិនសូវចាប់អារម្មណ៍ទេតែបើនៃអញ្ចឹងក្មេងអាចសួរចាស់មើលម៉ែមើលយាយមើលតាមិនបានលាងតែជើងសោះបានសេរីដែរពេលយប់យើងត្រូវមានវិធីសាស្ត្រឆ្លើយដោយយើងយល់ថាណែអានឹងមកពីអញ្ចេះឥឡូវអាត្មាប្រាប់ស្នុកញោមទៅប្រាប់កូនចៅញោមបន្តទៀតពេលកូនពេលមានកូនមានចៅបុរាណលោកនិយាយថាដើរឲ្យមាន3ដែលលើដែរបើស្រដីឲ្យមាន4ចឹងបើដើរមាន3ដើរដើរអីដើរជើងហ្នឹងហើយចឹងយើងលាងជើងហ្នឹងមិនមែនលាងកែលលាងប្រឡាក់ដីធម្មតាទេគឺយើងលាងជើងដោយទឹក3យ៉ាងគឺលាងអាដើរមិនល្អហ្នឹងទី1គឺត្រូវកុំសម្លាប់កុំបៀតបៀនកុំធ្វើឲ្យគេក្តៅក្រហាយដោយសារយើងបើយើងដើរទៅគេក្តៅក្រហាយគេខ្លោចផ្សាគេឈឺចាប់គេទោមនស្សជាមួយយើងយើងដើរទៅណាក៏មិនសុខដែរគេនឹងគុំយើងវិញគេនឹងសម្លាប់យើងវិញគេនឹងបៀតបៀនយើងវិញអាហ្នឹងទឹកទី1ទឹកទី2កុំលួចកុំឆក់កុំប្លន់ដើរទៅណាមកណាកុំលពឹសដៃផ្ទៃឆ្អែតក្រែងលោវាលពឹសដៃអាហ្នឹងវាមិនមែនផ្ទៃឆ្អែតវានៅក្នុងគុកអញ្ចឹងណាអញ្ចឹងយើងលាងអាហ្នឹងគឺមិនឆក់មិនប្លន់មិនលួចមិនកាប់មិនសម្លាប់ឃើញទេទី3ទឹកទី3បើមានប្រពន្ធត្រូវស្មោះនឹងប្រពន្ធទៅណាក៏ដោយគឺមិនត្រូវលហេតលហូតលហេមលហាមលហលហេវលហាចលហឹមបើមានប្តីក៏ត្រូវស្មោះប្តីចេញដើរទៅណាក៏ដោយកុំឯនេះឯនោះឯនេះឯណាមិនស្មោះជាមួយប្តីប្តីស្មោះប្រពន្ធប្រពន្ធស្មោះប្តីជើងហ្នឹងទៅណាមកណាក៏សុខសួស្តីសេរីដែរឃើញទេអញ្ចឹងបើយើងមិនស្មោះចេញដើរភ្លាមប្រពន្ធសង្ស័យអាគាត់នឹងសង្ស័យមានស្រីមកចេញដើរភ្លាមបើប្រពន្ធចេញដើរភ្លាមប្តីសង្ស័យសង្ស័យតែមានប្រុសអញ្ចឹងការដែលសង្ស័យទៅវិញទៅមកមកអំពីអីមកអំពីយើងអត់បានលាងជើងយើងដោយធម៌3យ៉ាងហ្នឹងទី1មិនកាប់សម្លាប់បៀតបៀនទី2មិនលួចមិនឆក់មិនប្លន់ទី3មិនក្បត់ចិត្តប្តីនិងក្បត់ចិត្តប្រពន្ធនេះហើយគេហៅថាសេរីសួស្តីអញ្ចឹងពេលព្រឹកនៅនឹងមុខយកទឹកមកលាងមុខទឹកប្រហែលយ៉ាងមិញប្រហែល4យ៉ាងទឹកទី1កុំភូតទឹកទី2កុំញុះញង់ទឹកទី3កុំចាក់ដោតទឹកទី4កុំនិយាយអត់ប្រយោជន៍ដើមទ្រូងសេរីសួស្តីយកទឹកប្រហែលយ៉ាងលាងមិញទឹក3យ៉ាងទី1កុំចង់បានរបស់គេដែលមិនមែនជាញើសឈាមយើងទី2កុំគុំគួនគេកុំស្អប់គេទាំងដែលខ្លួនឯងមិនស្ងប់ទី3គឺសមាធិស្មោះត្រង់យល់ត្រូវដោយបញ្ញាសេរីសួស្តីនៅជើងវិញមានទឹកប្រមាណ3ទី1ត្រូវលាងជើងឲ្យស្អាតគឺលាងដោយសារបាណាតិបាតមិនកាប់មិនសម្លាប់មិនបៀតបៀនឃើញទេទី2មិនឆក់មិនប្លន់មិនលួចឃើញទេទី3ស្មោះប្តីនិងស្មោះប្រពន្ធអាហ្នឹងគេហៅថាសិរី3ប្រការដែលសមនឹងពាក្យដាក់នៅលើប៉ាណូដាក់នៅលើប៉ាយថាសួស្តីឆ្នាំថ្មីគឺពាក្យសួស្តីមកពីពាក្យដែលសិរីទាំង3ប្រការសម្រាប់ឆ្នាំថ្មី